នាលភិក្ខុទាំងឡាយពួកភិក្ខុណាជាអ្នកកុហករឹងរូសពោលអែបអបមានកិលេសដូចជាស្នែងមានមានះខ្ពស់ឡើងមានចិត្តមិនបានតាំងមាំមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះឈ្មោះថាជាអ្នកមិនរាប់អានតថាគតផងទាំងឈ្មោះថាជាអ្នកប្រាសចាកអំពីធម្មវិន័យនេះផងមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះមិនដល់នៅសេចក្តីចម្រើនលូតលាស់ធម្មទូលីក្នុងធម្មវិន័យនេះឡើយបិដកភិក្ខុ66ទំព័រ83នៅពេលដែលយើងទាស់ចិត្តខឹងស្អប់នឹងអ្នកណាក្នុងរឿងអ្វីមួយពេលនោះគឺជាបិសាចទោសៈនៅក្នុងចិត្តយើងកំពុងតែសម្ដែងរិទ្ធគ្រប់រឿងសត្វតែមានសេចក្តីពិតបើយើងកែចិត្តខ្លួនឯងបានឲ្យចិត្តស្ងប់នៅជាសុខក៏មិនមានរឿងកង្វល់ជាអកុសលអ្វីដែរបុគ្គលប្រមាថធ្វើឱកាសល្អឲ្យទៅជាគ្រោះដោយកបិលភិក្ខុនិងសនខត្តលជ្ជវិបត្តិជាដើមមនាលអ្នកទាំងឡាយបុគ្គលឆ្លាតធ្វើគ្រោះឲ្យបានជាឱកាសដ៏ល្អសម្រាប់ប្រយោជន៍ធំដោយប្រទេសស្ថែដែលប្អូនបង្កើតបានជួលចៅឲ្យមកធ្វើឃាតលោករាត្រីមួយដល់ចម្រើនក៏បានមកដល់ព្រះថេរៈសូមបីឲ្យរបស់អត់វិញ្ញាណមានស្រូវខ្សាយដំណើបនិងរបស់មានវិញ្ញាណមានគូសេះខ្ញុំបំរើជាដើមពេញមួយផែនដីក៏មិនល្មមដល់មនុស្សម្នាក់ដែលលុះក្នុងអំណាចនៃតណ្ហាឡើយបុគ្គលដឹងដូច្នេះហើយក៏បីប្រព្រឹត្តធัวស្មើគឺកុំលុះក្នុងអំណាចនៃកាមតណ្ហាហើយធ្វើបាបដោយគិតថានឹងបានអ្វីគ្រប់ក្នុងវត្ថុកម្មគុណនោះឡើយត្រូវប្រព្រឹត្តឲ្យបានស្មើល្អនៅក្នុងកាយសុចរិតជាដើមកាមជាដកបិដកលេខ59ទំព័រ246រួមទាំងព្រះអត្តកថាបើយើងធ្វើល្អសួស្តីបវរក៏មកអាស្រ័យមនុស្សមានតម្លៃវេលាក៏ថ្លៃតម្លៃគុណធម៌បើយើងចេះដឹងអ្នកផងរំពឹងសិក្សាបន្តមនុស្សមិនវឹកវួរអ្នកគប់រោគល្អក៏ស្ងប់ចិត្តដែរនៅពេលដឹងថាអ្នកដតីមានអ្វីលើសខ្លួនឯងក្នុងរឿងអ្វីមួយនោះប្រញាប់ច្រណែនក៏ឆាប់បានកាត់ទុកដែរទាំងអ្វីដែលអ្នកដតីមាននោះមិនមែនជាសេចក្តីសុខឯណាអ្នកដតីនោះអាចកំពុងតែកាត់ទុកនឹងរឿងអ្វីក៏បានទាំងកំពុងតែកាត់ទុកច្រណែននឹងអ្នកផ្សេងទៀតក៏មានដែរព្រោះគ្មានវត្ថុអ្វីក្នុងលោកឲ្យមនុស្សចេះឆ្អែតឯងទៅនោះឡើយបើរវល់តែច្រណែននឹងគេវាគ្មានថ្ងៃបានសេចក្តីសុខទេដូច្នេះត្រូវយល់អំពីខ្លួនឯងឲ្យច្បាស់ថាអ្នកណាបានអ្វីក៏ដោយឲ្យតែខ្លួនយើងមិនកាត់ទុកគឺបានហើយនេះជាចំណុចជោគជ័យ